យុវជនជាជនជាតិសេរ៉ាលីអនម្នាក់ដែលមានឈ្មោះថាអាល់ហាជីស៊ីរ៉ៃបាកំពុងតែជອບឈ្មោះជាយុវជនឆ្នាំម្នាក់នៅក្នុងសកម្មភាពបែបប្រជាប្រឆាំងទៅនឹងបញ្ហាបំរើបំរួលអាកាសធាតុនៅក្នុងប៉ាណិបត្តិដាល់ប្រទេសនៅទ្វីបអាហ្វ្រិកមួយនេះកំពុងប្រឈមមុខទៅនឹងគ្រោះហានិភ័យធ្ងន់ធ្ងរដោយសារតែគ្រោះធម្មជាតិ Sierra Leone ជាប្រទេសដែលស្ថិតក្នុងភ ieck ខាងលិចនៃទ្វីបអាហ្វ្រិកហើយក៏ជាប្រទេសដែលបានបាត់បង់ប្រៃឈើដល់ទៅ70%នៃប្រៃឈើដែលខ្លួនធ្លាប់មានកាលពី7ឆ្នាំទសវត្សហើយឆ្លលាត់ផលប្រទេសនេះបានក្នុងកំពុងតែប្រជុំមុខតំណាងក្រុមធម្មជាតិជាច្រើនបូករួមទាំងទឹកចំនួនខាវភូសជាពិសេសការរអិលបាក់ដីដែលបានសំឡេងពរដ្ឋ Sierra Leone រាប់ប៉ុណ្ណិជារៀងរាល់ឆ្នាំរួមទាំងក្រមគ្រូសារបស់យុវជនបាសកាលពីឆ្នាំ2017ផងដែរ ដោយសារតែភៀបទីតតក្រធ្វើឲបាក់បង្ខំចិត្តធ្វើដំណើរទៅរស់នៅក្នុងទីក្រុង Freetown តាំងតពីតូចដើម្បីស្វែងរកចំណូលជួយគ្រួសារក៏បដាសនាអក្រក់អពមដោយក្នុងគ្រួសារដែលចិញ្ចឹមបីបាច់បារក្នុងពេលដែលគាត់រស់នៅក្នុងទីក្រុងព្រើបានបាត់បង់ជីវិតនៅក្នុងហេតុការណ៍ឆ្នាំ2017នេះ ហេតុការណ៍ឆ្នាំនោះបានដកជាប់ក្នុងចិត្តរបស់បាក់នឹងបានជំរុញទឹកចិត្តឲ្យយុវជនរូបនេះឲ្យចាប់ផ្ដើមកិត្តខំស្វែងរកវិធីនិងស្រាវជ្រាវវិធីសាស្ត្រជាច្រើនដើម្បីអាចទប់ស្កាត់និងរៀបរៀងគ្រោះធម្មជាតិរអិលបាក់ដីបាត់នេះឲ្យបានកាលពីដើមឆ្នាំ2021យុវជនបាក់បានបើកអជីវកម្មថ្មីមួយដែលគាត់ជឿជាក់ថានឹងអាចជួយកាត់បន្ថយគ្រោះរអិលបាក់ដីដែលកើតឡើងដោយសារតែសកម្មភាពរបស់ប្រពន្ធនៅក្នុងការកាត់បំផ្លាញព្រៃឈើយកធ្វើអស់ដុត activities ថ្មីនេះគឺជាការកាយឆ្នៃកាក់សំណោរពីផ្លែដូងដែលមានដូចជាស្រកៃដូងនិងសម្បកដូងទៅផលិតជាទឹកស្យ ung អនាម័យនិងអាចប្រើប្រាស់ជំនួសបាន ប <gbinary> <small> <glaube yapmış> ោះចំណាយពេលជឿច so. <sharpy> ្រើនខែនៅក្នុងការសារបងនិងទទួលយកភាពបរាជ័យក៏ប៉ុន្តែការជំរុញនឹងលึกទឹកចិត្តជាពិសេសការលើកឃើញពីបញ្ហាដែលចាំបាច់សម្រាប់ប្រទេសសេរ៉ាឡេអូនបច្ចុប្បន្នបានធ្វើឲ្យយុវជនខាងលើនេះក្តັດខំប្រហូតរោឃើញបច្ចេកទេសថ្មីដោយជោគជ័យនៅក្នុងការផលិតបានទិញអនាម័យដែលមានគុណភាពខ្ពស់មួយប្រភេទចេញពីការសំណល់នៃផ្លែដង ចំណាកណ្តោយបើទោះបីជាវាមានតម្លាយថ្លៃជើងជួងធ្វើពីឈើធម្មតាដល់ទៅ4ដងក៏ប៉ុន្តែជួងអនាម័យរបស់ប๊ะក៏អាចប្រប្រាស់បានយូរជាងជើងធម្មតាបានដល់ទៅ4ដងផងដែរហើយมันបានប៉ះពាល់ទៅដល់បរិស្ថានជាពិសេសគឺអាចជួយកាត់បន្ថយការកាប់បំផ្លាញព្រៃឈើទាំងស្រុងប្រសិនបើគាត់អាចពង្រីកវិសកម្មនេះបានទៅទូទាំងប្រទេសការសំណើដែលគាត់ប្រមូលបានដោយมันមានការចំណាយលុយសំបីមួយកាក់ ហើយជារៀងរាល់សប្តាហ៍គាត់អាចប្រមូលបានជាង2តោននិងដាក់ផានិកាល់បាន10តោនបច្ចុប្បន្នជាជលការរបស់បាទបានប្រើប្រាស់បុគ្គលិកពេញម៉ោងចំនួន10នាក់និង40នាក់ជាក្រុមកាងារក្រៅម៉ោងហើយអាជីវកម្មផលិតឈូកអនាម័យនេះគាត់អាចរកចំណូលបានដល់ទៅ2 4000ទៅ4500ដុល្លារក្នុងមួយខែគណនាថាឈូកអនាម័យរបស់គាត់មានតម្លៃលើទីផ្សារប្រមាណជា70សេននៅក្នុង1គីឡូ